កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជានិងចិននឹងត្រូវចុះហត្ថលេខានៅសប្តាហ៍ក្រោយនេះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិននឹងត្រូវចុះហត្ថលេខាជាផ្លូវការនៅក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់លោកវ៉ាងយីទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋប្រជាមានិតចិនមកកម្ពុជានៅថ្ងៃទី11-12ខែតុលាឆ្នាំ2020ខាងមុខនេះយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានឲ្យដឹងកាលពីម្សិលមិញនេះថាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក៏នឹងអញ្ជើញធ្វើជាសក្ខីក្នុងពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិននេះនិងឯកសារសំខាន់ពីរទៀតរួមមានលិខិតបដូសាស្ដីពីការសិក្សាលទ្ធភាពគម្រោងធ្វើឲ្យប្រសើរឡើងមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុនិងលិខិតបដូសាស្ដីពីការសិក្សាលទ្ធភាពគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធលូនិងប្រព្រឹត្តកម្មទឹកកខ្វក់នៅក្នុងខេត្តព្រះសីហនុក្រសួងការបរទេសបានដឹងថាក្នុងអំឡុងពេលទស្សនកិច្ចនេះលោកវ៉ាងយីនឹងអញ្ជើញចូលជួបសម្ដែងការគួសមចំពោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជួបពិភាក្សាការងារជាមួយលោកឧបនាយករដ្ឋមន្ត្រីហោណំហុងលោកវ៉ាងយីនឹងមានជំនួបប្រជុំផ្លូវការជាមួយលោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាដើម្បីពិភាក្សាលើកិច្ចសហប្រតិបត្តិការទ្វេភាគីក្នុងវិស័យនានាព្រមទាំងបញ្ហាតំបន់និងអន្តរជាតិដែលជាប្រយោជន៍និងជាកង្វល់រួមដំណើរទស្សនកិច្ចផ្លូវការរបស់លោកវ៉ាងជីមកកាន់កម្ពុជាលើកនេះនឹងបន្តពង្រឹងបន្ថែមនូវចំណងមិត្តភាពជាប្រពៃណីដ៏យូរលង់សាមគ្គីភាពភារកិច្ចនិងកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្ការវាងកម្ពុជានិងចិនក្នុងបរិបទនៃបញ្ហាប្រឈមជាសកលនៃជំងឺ COVID-19 ដែលពុំធ្លាប់មានពីមុនមកអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាលោកអុកញ៉ាលឹមហេងបានឲ្យដឹងដែរថាតាមគោលការណ៍ដែលចរចានៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងចិនភាគីកម្ពុជាអាចមានសិទ្ធិក្នុងការនាំយកទំនិញចេញទៅកាន់ទីផ្សារប្រទេសចិនច្រើនជាង 1,300 មុខដែលមានភាគរយខ្ពស់ជាងភាគីចិននាំទំនិញចូលមកកាន់ទីផ្សារកម្ពុជាលោកអុកញ៉ាបានបញ្ជាក់ថាតាមរយៈនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាប្រវត្តិសាស្ត្ររវាងកម្ពុជានិងប្រទេសយក្សចិនមួយនេះយើងនឹងទទួលបានផលប្រយោជន៍ជាច្រើនជាពិសេសការធ្វើពិធីកម្មនៃលទ្ធភាពក្នុងនាមជាអ្នកផលិតដើម្បីនាំចេញទៅកាន់ទីផ្សារដ៏ធំនៃប្រទេសមហាអំណាចមួយនេះនឹងកាន់តែធ្វើឲ្យបណ្ដាប្រទេសផ្សេងផ្សេងទៀតស្គាល់នូវផលិតផលរបស់កម្ពុជាលោកអុកញ៉ាបន្តថាវាក៏ជាឱកាសទីផ្សារកម្ពុជានៅក្នុងតំបន់អាស៊ានដែរប្រសិនបើមានបណ្ដាក្រុមហ៊ុនអន្តរជាតិនានាចូលមកវិនិយោគនៅក្នុងកម្ពុជានៅក្នុងការកែច្នៃផលិតផលកសិផលកម្ពុជាហើយនាំចេញដែលក្រៅពីប្រទេសចិនក៏អាចនាំទៅកាន់ទីផ្សារដទៃទៀតដែលទាំងអស់នេះសុទ្ធតែជាការពង្រីកវិសាលភាពរបស់កម្ពុជាទៅកាន់ទីផ្សារពិភពលោកលោកបន្ថែមថាវាជាផលប្រយោជន៍ដ៏ធំធេងនិងជាមោទនភាពសម្រាប់ប្រជាពលរដ្ឋកម្ពុជាហើយត្រូវយកឱកាសនេះសម្រាប់បង្កើនលទ្ធភាពក្នុងការផលិតជាពិសេសក្នុងវិស័យកសិកម្មដូចជាដំណាំអតិភិបរួមមានអង្ករដំឡូងមីសណ្ដែកពោតកៅស៊ូហើយយើងសង្ឃឹមថាអាចនឹងនាំចេញនូវផ្នែកបសុសត្វនិងប្រភេទវារីវប្បកម្មផងដែរដែលរាជរដ្ឋាភិបាលកំពុងផ្តោតការយកចិត្តទុកដាក់ក្នុងការជំរុញធ្វើពិធីកម្មឲ្យកាន់តែរីកចម្រើននិងប្រកបដោយគុណភាពខ្ពស់